ថ្ងៃនេះបងអ្នកចិត្តខាងខ្ញុំឬថាគាត់ទៅផ្ទះស្អែកអញ្ចឹងហើយថ្ងៃនេះគាត់យកកូនខ្នោពីរដើមមកជួយដាំខ្ញុំបងប្អូនអ្នកចិត្តខាងខ្ញុំទៅតែស្គាល់គ្នាតែគាត់ជាមនុស្សល្អមនុស្សល្អស្មោះត្រង់អត់ចេះភូតកុហកអីចឹងការរាប់អានយើងគឺដល់ពេលទៅតែស្គាល់គ្នាមែនតែដល់ពេលមនុស្សនៅស្មោះត្រង់នឹងគ្នារាប់អានទៅមានអារម្មណ៍ថាចិត្តស្និទ្ធពេលតែគាត់ទៅវិញមានអារម្មណ៍ថាដូចអត់ចង់ឲ្យគាត់ទៅបងប្អូនហើយបើនិយាយពីកូនគាត់មួយកូនខ្ញុំមុខស្ទៀងគ្នាប្រហែលជា90%ស្ទៀងគ្នាដូចកូនភ្លោះចឹងមកលេងមួយកូនខ្ញុំកូនខ្ញុំទៅលេងផ្ទះគាត់វិញគឺមួយថ្ងៃទៅទល់ងាកអត់ចេះឆ្លោះគ្នាតែពីរនាក់នឹងលេងមួយគ្នាហើយគាត់មកដាំខ្នោនេះគាត់ថារៀបទៅវិញដាំទុកជាអនុស្សាវរីយ៍ពេលទៅវិញហើយបងឡាយួរខ្នោនេះគឺបងថ្លៃខ្ញុំទេឈ្មោះគាត់សែបប្រែតបងខោខ្មៅនៅអ្នកចិត្តខាងខ្ញុំនេះថាល្អមិនមែនថាតើគាត់មកជួយកាប់រួចដាំនេះថាល្អខ្នោពីដើមគាត់មកជួយកាប់ហ្នឹងល្អបងតាមពិតគាត់ល្អតាំងពីដើមមកតែនេះជាលើកចុងក្រោយគាត់មកជួយដាំខ្នោខ្ញុំគាត់ទៅស្រុកវិញគាត់អត់ណាបងប្អូនអើយមកកោះញ៉ៃថាមករកការងារធ្វើមកធ្វើសំណង់ធ្វើអីមួយបងប្អូនណាណីឬថាបើកលុយអត់បានអត់អីមិនឥឡូវគាត់ទៅវិញអត់ការងារធ្វើអត់សូវមានការងារធ្វើគាត់ទៅស្រុកវិញទៅនៅមួយប្អូនគាត់ណាទៅចំការអីណាទេខ្ញុំក៏មិនសូវបានទេដោយសារខ្ញុំជាប់រវល់ដែរឬតែនិយាយមួយគ្រួសារខ្ញុំហើយគាត់ដាំនេះស្អែកគាត់រៀបចំទៅវិញហើយអញ្ចឹងបងប្អូនដល់ពេលយើងអត់វិចក៏វិចទៅវិចមកកូនក៏មិនសូវបានរៀនកូនមិនសូវបានអីនឹងគេមានអារម្មណ៍ថាអាណិតគាត់យើងអត់មានទេបងប្អូនអញ្ចឹងការរាប់អានគ្នាមិនថាចាំបាច់មានឬក្រទេសំខាន់គឺចិត្តនឹងចិត្តយើងរាប់អានគ្នាដោយភាពស្មោះត្រង់ដល់អញ្ចឹងទៅមានអារម្មណ៍ថាស្អិតល្មួតចង់លើសបងប្អូនយើងទេបងប្អូនដល់ពេលគាត់ទៅនោះមានអារម្មណ៍ថាអត់ចង់ឲ្យគាត់ទៅធ្លាប់តែនៅអញ្ចឹងងាកឡើងធ្នេធ្នេលើកធ្ងន់ស្រាមួយគាត់អញ្ចឹងទៅហូបស្រាសកន្លះលីត្រអីជាមួយគាត់អញ្ចឹងទៅមានអារម្មណ៍ថាអនុស្សាវរីយ៍ដែលយើងស្គាល់គ្នាហើយយើងរាប់អានគាត់គាត់រាប់អានយើងអត់គិតពីអ្នកណាអត់អ្នកណាមានទេសិនតែអត់ដូចគ្នាព្រោះអីខ្ញុំអត់ដែរខ្ញុំធ្វើសំណងរាល់ថ្ងៃដូចគាត់ដែរបានថានិយាយទៅគាត់រៀងអត់ជាងខ្ញុំតិចបងប្អូនអាណិតគាត់ទៅមកលើមកនៅបានតែប្រហែលខែឥឡូវទៅវិញទៀតហើយអញ្ចឹងហើយយើងតែយើងអត់ទៅមកមកហើយទៅវិចខ្ជើទៅវិចខ្ជើមកហ្នឹងទ្រព្យរបស់លក់អស់ហើយមកមានម៉ូតូមានអីលម៉ោអីឬថាលក់ទៅវិញអស់ហើយបានលុយប្រហែលម៉ឺនឯងហើយនេះគ្រួសារខ្ញុំមកជួយដាំជាមួយគាត់ទៅសើគាត់ឲ្យគាត់ច្រើនណាហើយវីដេអូនេះមានអីទេបងប្អូនគាត់ចង់និយាយពីលើកពីអ្នកចិត្តខាងយើងល្អអញ្ចឹងណាដូចថាមានអ្នកចិត្តខាងល្អដូចមានបងសគ្រឹះរឹងមាំមួយអញ្ចឹងអញ្ចឹងយើងមានបញ្ហាគាត់តែមកជួយយកអាសាយើងដែរបងប្អូនដូចខ្ញុំថាពេលលើកធ្ងន់ស្រាលអីគឺបានគាត់ឥឡូវគាត់ទៅវិញគឺអស់ហើយអ្នកចិត្តនៅម្ដុំផ្ទះខ្ញុំមានមនុស្សប្រុសតែប្រហែលអ្នកហើយវីដេអូនេះមានប៉ុណ្ណឹង ដើមបងពីដើមមកដើមដាក់ណាទៀត អូយកទឿម៉ាម៉ា កានេះក៏បាត់ដំណឹងនេះពីកា ពួកវាលេងហើយតាមនេះសិតតែកទូតខ្ញុំខ្ញុំដាំសិតតែកទូតនេះខ្ញុំចាំគិតមិនទេ អូយ អូថ្ងៃនេះ ណោះឲ្យថតអ៊ំមក ដាំដើម ទុកអញយកផោហាំដូនកណូនចេតនាការរាប់អាន ហ្នឹងហើយកាន់ងូតនឹងចេញងូតត្រឡប់ទៅស្រុកវិញ អូ ឯងមកទៅទៀតបានប៉ុណ្ណឹងឯងអាអាចាំអកហ្នឹងប៉ុណ្ណឹង ខពីណាខកំខុសចូលជួនណា អូតែប្រែនោះឯងស្រួល មកខ្ញុំនៅតែទៅកំជួនអូទៅជួអស់ហើយណា នោះតែចុយដាំដំបងល្អដែរ ដាក់ជីខាងខាង ហើយលឹកព្រៃដឹងមិនអត់ហើយបងជួយជំរះគ្នានេះមួយកូនកូននេះបានប៉ុណ្ណឹងអានោះក្នុងក្នុង រូបដីរូបដីពូ ឯងកន្លែងទុកឲ្យមួន តាមទៅមើលតាមមើលមើលរូបអាចដីដី អូយូរឯងទៅចាក់ដីគេខូចអស់គេគាត់នឹងដើមមកអត់ចេះដាំឡាននោះ លោលោមកចុះយូរយូរទៅ ឡាលុបលេង មក នេះទៅហប់ឲ្យម៉ែវិញខ្ញុំចេះប្រាប់ ណា នឹងត្រួយមួយអេកូន នេះ នឹងបរោះនឹងបានជួយដាំ អឺ ហេបរអេស៊ីសាមកកាមេរ៉ាមួយ អូនេះឡើងលៀនឡើងលៀន ហើយហើយ អឺក្រក់ឲ្យខំបើ ភាពកជន់ជន់ទេលុយជន់កុំកុំមកបាភ្នែកខ្ញុំខ្មាស់គេនេះវាដើមស្វាយនេះអានេះស្វាយឆ្ងាញ់នេះដើមនេះ ចាស់ទឹកចាស់ដី ជួយ អា ចាស់ទឹកចាស់ កូនចៅដាំខ្នោឲ្យវាកើតណា អានេះផ្លែផ្ទះហ่ะ គេថាគ្រប់ទឹក ណាហ្នឹង ជួយដែរគ្រប់ទឹក ផ្លែមី ណាផ្លែកើតទៅកុំភ្លេច ចាខ្ញុំផ្ញើទៅឲ្យហ្នឹង កុំភ្លេចគុណនេះកុំភ្លេចគុណប្រពន្ធមកសុកផង សុកណា យកមកពីពេញ អូ សាច់អត់មាន សាច់ កៃទេសុកសាច់ផ្លែ ទេ វាដល់ច្រាញហ្នឹងហើយបាទនេះកុំភ្លេចទៅឃើញគាត់ផង អូណាប់ តែ ណាប់ កុំមិន អានេះផ្លែបថៅហ៎ បែប អឺបាយតែនៅ បាទបងប្អូនផ្លែនេះផ្លែផ្ទះណា ហឺយនិយាយដែរដែរ ផ្ទះបាញ់មុត ជួយដែរ អឺគេហៅថាខាងសិប្បកម្មខ្នោបងអូនអឺគេហៅជីវករដាំដំណាំក៏បានដែរ នេះខ្នោខ្នោពូជល្អ ខ្នោពូជ ហ្នឹង ល្អ ហើយគេថាខ្នោ អញ្ចឹងដាំនេះទុកអនុស្សាវរីយ៍ ទៅផ្លែមកមានផ្លែតែមានតែមិនបាច់តែត្រូវជីទេជីក៏បដោះដែរហ្នឹងហើយកើតខ្នោណា តែវាទៅល្អមែនអត់ ហ្នឹងហើយហ្នឹងហើយ តែវាមិនល្អហើយ តែវាល្អទៅ ដាក់ជីអឺរ៉េជីត្រជាក់អីក៏វាមិនដុះដែរបាយបាយ។